គណៈបកប្រជាជនកម្ពុជាប្រចាំទីក្រុងស៊ីដនីបានរៀបចំពិធីអបអរសាទរខួបអនុស្សាវរីយ៍លើកទី44ទិវាជ័យជំនះ7មករានៅប្រទេសអូស្ត្រាលីដែលមានការចង្អុលបង្ហាញពីអាយដាមបណ្ឌិតហ៊ុនម៉ាណែតសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងាររៀបចំអង្គការចាត់តាំងយុវជនគណៈបកប្រជាជនកម្ពុជានៅក្រៅប្រទេសនៅថ្ងៃទី6ខែមករាឆ្នាំ2023នៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីបានរៀបចំកម្មវិធីអបអរសាទរជួបជុំមហាគ្រួសារក្នុងឱកាសគម្រប់ខួបលើកទី44នៃទិវាមហាជ័យជំនះ7មករា1979ដល់7មករា2023ដែលបានរៀបចំឡើងដោយអាយដាមហូហាប់អនុប្រធានក្រុមការងារអង្គការចាត់តាំងយុវជនគណៈបកប្រជាជនកម្ពុជាប្រចាំប្រទេសអូស្ត្រាលីនូវែលសេឡង់និងជាប្រធានក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាប្រចាំតំបន់3ទីក្រុងស៊ីដនីនិងក្រុមការងារក្រោមអធិបតីភាពអាយដាមបណ្ឌិតកឹមសន្តិភាពរដ្ឋលេខាធិការក្រសួងយុតិធម៌និងជាប្រធានក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាប្រចាំប្រទេសអូស្ត្រាលីនូវែលសេឡង់និងមានការអញ្ជើញចូលរួមពីបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅទីនោះប្រមាណជាង600នាក់ក្នុងឱកាសនោះអាយដាមហូហាប់បានមានប្រសាសន៍ថាកាលពី44ឆ្នាំមុននៅថ្ងៃទី7ខែមករាឆ្នាំ1979របបប្រល័យពូជសាសន៍ប៉ុលពតត្រូវបានផ្ដួលរំលំដោយកម្លាំងមហាសាមគ្គីជាតិនៃប្រជាជនយើងមហាជ័យជំនះជាប្រវត្តិសាស្ត្រនេះបានបើកឡើងនៅទំព័រសក្តានុពលថ្មីនៃប្រវត្តិសាស្ត្រកម្ពុជាសម័យទំនើបដែលធ្វើឲ្យយើងមានអ្វីៗគ្រប់យ៉ាងនៅថ្ងៃនេះនិងមាននូវការជឿជាក់ចំពោះអនាគតដ៏រុងរឿងរបស់យើងទិវាជាប្រវត្តិសាស្ត្រនេះត្រូវបានកត់ត្រាជារៀងរហូតនៅក្នុងការចងចាំរបស់ប្រជាជនកម្ពុជាគ្រប់រូបគ្រប់ជំនាន់ដែលស្រឡាញ់សន្តិភាពសេរីភាពនិងយុត្តិធម៌ថ្ងៃនេះយើងប្រារព្ធពិធីដ៏មហោឡារឹកនេះឡើងដើម្បីរំលឹកនឹងការចងចាំមិនអាចបំភ្លេចបានចំពោះមហាឧក្រិដ្ឋកម្មដ៏សាហាវព្រៃផ្សៃបំផុតនៃរបបកម្ពុជាប្រជាធិបតេយ្យរបស់ពួកប៉ុលពតដែលបានប្រព្រឹត្តមកលើមាតុភូមិនិងប្រជាជនកម្ពុជាក្នុងស្មារតីគោរពដឹងគុណយ៉ាងជ្រាលជ្រៅចំពោះយុត្តិជនយុត្តិនារីនិងអ្នកស្នេហាជាតិទាំងឡាយដែលបានធ្វើពលីកម្មប្រកបដោយវីរភាពក្នុងការតស៊ូផ្ដួលរំលំរបបប្រល័យពូជសាសន៍និងការពៀមិនឲ្យរបបនេះអាចវិលត្រឡប់មកកម្ពុជាជាថ្មីវិញបានប្រជាជនកម្ពុជាទាំងអស់គ្នានាគ្រានោះមានតែការបន់ស្រន់ដល់ទេវតាវត្ថុស័ក្តិសិទ្ធិអ្នកមានបុណ្យបារមីនិងកម្លាំងស្នេហាយុត្តិធម៌លើពិភពលោកសូមមកជួយសង្គ្រោះឲ្យរួចផុតពីឋាននរកអវជ័យនេះរយៈពេល44ឆ្នាំកន្លងទៅនេះអ្វីៗបានផ្លាស់ប្ដូរស្មានមិនដល់កម្ពុជាដែលត្រូវបានបំផ្លាញខ្ទេចខ្ទីអស់ទៅហើយនោះបានប្រងើបឈរឡើងវិញនិងកំពុងបោះជំហានទៅមុខយ៉ាងស្វាហាប់លើមាគ៌ានៃសុខសន្តិភាពប្រជាធិបតេយ្យសហប្រតិបត្តិការនិងអភិវឌ្ឍន៍លើពីនេះទៀតជ័យជំនះ7មករា1979ក៏បានរួមវិភាគទានដល់សកម្មដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ផងដែរប្រជាជនកម្ពុជាបានប្រសិទ្ធនាមថ្ងៃ7មករា1979គឺជាថ្ងៃកំណើតទី2របស់ខ្លួនបើគ្មានជ័យជំនះ7មករាក៏គ្មានអ្វីៗនៅថ្ងៃនេះដែរនេះជាសច្ចធម៌ប្រវត្តិសាស្ត្រដែលគ្មានជំនាឬកម្លាំងណាអាចមកបំភ្លេចបំផ្លាញបានឡើយស្មារតី7មករាគឺជាកម្លាំងយ៉ាងធំធេងដែលធ្វើឲ្យយើងយកឈ្នះលើគ្រប់ឧបសគ្គនិងការលំបាកសពបែបយ៉ាងក្នុងការកសាងនិងការការពារមាតុភូមិស្មារតី7មករាគឺសាមគ្គីភាពវីរភាពនិងជ័យជំនះបច្ចុប្បន្នយើងកំពុងឈរយ៉ាងរឹងមាំក្នុងភាពជាម្ចាស់លើប្រទេសជាតិនិងជោគវាសនារបស់ខ្លួនហើយក៏កំពុងឈានទៅមុខយ៉ាងស្វាហាប់ប្រកបដោយភាពជឿជាក់ក៏ប៉ុន្តែប្រការនេះពុំមែនមានន័យថាស្នាមរបួសនិងការឈឺចាប់ពីអតីតកាលបានជាអស់ទាំងស្រុងហើយដំណើរទៅមុខរបស់យើងនឹងមានភាពរលូនដោយគ្មានបញ្ហាប្រឈមនិងហានិភ័យនោះទេដែលចាប់ផ្ដើមពីចំណុចសូន្យកម្ពុជាបានធ្វើដំណើរលើកំណាត់ផ្លូវដែលពោពេញទៅដោយឧបសគ្គនិងការលំបាកច្រើនរាប់មិនអស់ទំរំឈានមកដល់ដំណាក់កាលបច្ចុប្បន្ននេះជាមួយគ្នានេះយើងមិនត្រូវភ្លេចទេរាល់សមិទ្ធផលដែលប្រជាជាតិយើងទទួលបានគឺមិនមែនបានមកដោយគ្មានការតស៊ូនិងការលះបង់នោះឡើយក្រោយថ្ងៃរំដោះ7មករា1979យើងត្រូវប្រឈមមុខនឹងផលវិបាកច្រើនឥតគណនាដែលសង្គ្រាមនិងរបបប្រល័យពូជសាសន៍បានបន្សល់ទុកក្នុងការស្ដារជីវភាពសង្គមឡើងវិញសន្តិភាពសន្តិសុខនិងស្ថិរភាពនយោបាយបានបង្កើតឱកាសមាសដែលពុំធ្លាប់មានដល់កម្ពុជាក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ច
ឲ្យសម្រេចបានសមិទ្ធផលយ៉ាងធំធេងគួរជាទីមោទនៈក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះកម្ពុជាទទួលបានចំណាត់ថ្នាក់ជាប្រទេសដែលមានកំណើនសេដ្ឋកិច្ចខ្ពស់និងលឿនបំផុតលំដាប់ទី6លើពិភពលោកដែលសម្រេចបានកំណើនជាមធ្យមជាង 7% ក្នុងមួយឆ្នាំជាក់ស្ដែងផលិតផលក្នុងស្រុកសរុបបានកើនពីប្រមាណ 3,649 លានដុល្លារនៅឆ្នាំ2000ដល់ប្រមាណ 24,505 លានដុល្លារនៅឆ្នាំ2018កម្ពុជាត្រូវបានមជ្ឈដ្ឋានវិនិយោគក្នុងស្រុកនិងក្រៅប្រទេសនិងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិនានាវិតម្លៃថាជាប្រទេសដែលមានបរិយាកាសល្អសម្រាប់ការវិនិយោគនិងធុរកិច្ចជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទូទៅក៏ទទួលបាននូវការកែលម្អកាន់តែប្រសើរឡើងជាលំដាប់ដែលប្រការនេះត្រូវបានឆ្លុះបញ្ចាំងតាមរយៈកំណើនចំនួនមធ្យមសម្រាប់មនុស្សម្នាក់ពីប្រមាណ288ដុល្លារនៅឆ្នាំ2000ដល់1563ដុល្លារនៅឆ្នាំ2018សរុបមកក្នុងរយៈពេល44ឆ្នាំផ្ដើមពីជ័យជំនះ7មករា1979កម្ពុជាសម្រេចបាននូវការកែប្រែមុខមាត់ដែលគ្មានអ្នកណាអាចនឹងស្មានដល់